បាទសួស្តីបងប្អូនបងប្អូនបាទថ្ងៃនេះបងប្អូនមកដាក់លក់ត្រាក់ទ័រមួយគ្រឿងរៀបហើយបាទគឺម៉ាកត្រាក់ទ័រជន់ឌីបាទបាទសម្រាប់ពុកម៉ែបងប្អូនណាដែលកំពុងដែរស្វែងរកទិញត្រាក់ទ័រប្រភេទនេះបាទគឺអាចទំនាក់ទំនងខាងបងប្អូនបានបាទបាទសម្រាប់ត្រាក់ទ័រមួយគ្រឿងនេះបាទគឺនៅស្រស់ស្អាតណាស់បងប្អូនបាទគឺនៅសំណុំស៊ីននឹងអស់បាទគឺអត់មានដោះរុះរេរទេបាទគឺនៅស្អាតសិនអបលេខឌីសផើងក្រោយគឺនៅសំណុំស៊ីននឹងអស់បាទបាទសម្រាប់ត្រាក់ទ័រនេះបាទគឺមានឧបករណ៍មួយឈុតបាទគឺមានផាយនិងសើយវៃដីបាទសម្រាប់ពុកម៉ែបងប្អូនយកទៅជួដេកស្រែបាទគឺត្រូវហើយបាទបាទបើសិនជាពុកម៉ែបងប្អូនដែលកំពុងដែរស្វែងរកទិញត្រាក់ទ័រប្រភេទនេះបាទគឺអាចមើលរូបភាពជាមួយបងប្អូនទៅបាទថាមើលហើយចារំពេញចិត្តស្រឡាញ់គឺអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបងប្អូនបានបាទលេខទូរស័ព្ទបងប្អូនដាក់នៅខាងក្រោមនោះបាទគឺអាចទំនាក់ទំនងបានហើយឡើងមើលផ្ទាល់បាទបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលមើលក្នុងឆានែលបងប្អូនហើយសូមជួយចុចជាវបងប្អូនអ្នកមួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតបាទសូមអរគុណបាទ잠을 수 없을 것 같아 매번 거짓말로 흔들어 난 나를 모든 게 다 상처로 남아 이미 어긋나버린 너와 나 하루하루 쌓여가고 있는 식어버린 내 맘